ៅក្នុងរយៈពេល24ម៉ោងកន្លងទៅនេះមនុស្សសរុបចំនួន 52,650 នាក់ទៀតបានឆ្លងជំងឺ COVID-19 ខណៈដែលអ្នកជំងឺចំនួន 1,248 នាក់បានស្លាប់នៅក្នុងរយៈពេលដូចគ្នានៅទូទាំងសហរដ្ឋអាមេរិកនេះបើតាមការដកស្រង់ទិន្នន័យចេញពីគេហទំព័រ Worldometer នៅថ្ងៃពុធទី17ខែមីនាឆ្នាំ2021ក្រោយការបូកសរុបទិន្នន័យបន្ថែមខាងលើនេះនាំឲ្យចំនួនករណីឆ្លង COVID-19 សរុបនៅទូទាំងសហរដ្ឋអាមេរិកកើនឡើងដល់309,922,224 ករណីក្នុងនោះមានអ្នកស្លាប់សរុបចំនួន549,367នាក់និងជាសះស្បើយឡើងវិញសរុបចំនួន22,304,389នាក់គូបញ្ជាក់ថាអតីតប្រធានាធិបតីអាមេរិកលោកដូណាត្រាំបានជំរុញនិងលើកទឹកចិត្តឲ្យក្រុមអ្នកគ្រប់គ្រងគណៈបកសាធារណរដ្ឋមួយក្រុមដែលតែងតែមានទស្សនៈប្រឆាំងទៅនឹងការចាក់វ៉ាក់សាំងបង្ការ COVID-19 តាំងតែពីដើមរៀងមកនោះឲ្យទៅទទួលការចាក់វ៉ាក់សាំងប្រឆាំងទៅនឹងវីរុសនេះប្រធានាធិបតីអាមេរិកលោកโจ Biden បានបដិញ្ញាចាក់វ៉ាក់សាំងបង្ការ COVID-19 ទៅដល់មនុស្សពេញវ័យនៅទូទាំងសហរដ្ឋអាមេរិកទាំងអស់ប្រមាណ258លាននាក់នៅត្រឹមដំណាច់ខែឧសភាឆ្នាំ2021